ញ៉ាំបាយថ្ងៃត្រង់ជាមួយនឹងបរិយាកាសស្រស់ស្រាយដាក់ចំណីត្រីកញ្ចោះមាត់ព្រែកវាថាស្រស់ស្រាយណាស់វីដេអូនេះថ្ងៃចូលឆ្នាំចិនថ្ងៃហ្នឹងអាម៉ាក់សម្រាប់មួយថ្ងៃដឹកអូនទៅបាយថ្ងៃត្រង់អូនខ្ញុំបើកវងកញ្ចក់បន្តិចតាមកប៉ិតណាអូនគ្មានទៅជាប់សាច់ឈិនសាច់ឈាមចិនអីទេកុំថាឡើយអាសាច់ថ្លៃអាសាច់គេយកច្រើនណាសូម្បីតែសាច់អាយុអាយុក៏មិនមានជាប់ដែរតែចេះតែតាមគេទៅណាមួយថ្ងៃហ្នឹងម៉ាក់សម្រាប់ផងកន្លែងការងារគេបិទមួយថ្ងៃចឹងដើម្បីបង្កើតភាពរីករាយជុំបងប្អូនក៏មកញ៉ាំអីនៅក្នុងកាហ្វេអុយចំបងប្អូនច្រើនណាស់យើងអង្គុយនៅកញ្ចោះបែបឈៀលឈៀលដាក់ចំណីត្រីអុយត្រីឡើងខាប់ទឹកមកវាហាមាត់ធំធំណាធំជាងមាត់អូនពេលយំទៀត ខ្យល់ត្រជាក់ស្រាប់ចុះមកព្រៃគេមានទឹកមានអីយោពូមីងចឹងចំហាយត្រជាក់វាចេញពីទឹកអូននាំអូពូមីងទៅកោះកាហ្វេក្នុងគេមានស្ពានយ៉ាងវែងហើយយើងដើរកាត់ទឹកដល់ខៀវស្រងាត់ឃើញកន្លែងគោមគេនេះក៏ចូលថតតិចសិនហួយស្អាតដល់ហើយដូចនៅតៃប៉ែអូនពាក់ឈុតជីកខ្ជូតបែប style ចឹងត្រឡោកបែកពីអ្នកបងប្អូនអូនមានអីជាចែខ្ញុំថតរូបអូនពីរនាក់អុយឡើងអៀនលើកដៃលើកជើងនេះ អៀនផងអបផងហេអ៊ីឃើញអូនស្អាតតាយចេះតែលើខ្លួនឯងទៅអ៊ំពូមីងបើអ៊ំពូមីងអត់ទៅសើផងចឹងចាប់ពីហ្នឹងយើងក៏មកកំងមកឆាតៅហ៊ូនៅហ្នឹងគេមានមនុយថ្មីចឹងក៏សាកឥឡូវអូនកំងរួចរាល់ហើយហូបមកដល់ល្មមកំងសាឡាមកជូរគ្រឿងដំឡូងតំពងនិងមួយមុខទៀតត្រីបំពងត្រីគេឡើងប្រពន្ធណាស់ណីគឺមានឈុតនឹងត្រីផ្អែមនិងនំបញ្ចុកញ៉ាំមានអស់ណាអ៊ំពូមីងត្រីឡើងប្រពន្ធកផ្លូវអាម៉ាក់ពេលញ៉ាំរួចក៏សម្រាកគេងអង្រឹងលេងវីដេអូអូនមានតែប៉ុណ្្នេះឯងជុំអូនរិកានៅវីដេអូក្រោយៗជម្រាបលាអ៊ំពូមីង។